ចេញផ្លូវចៅខ្ញុំដែរបើអត់មានចៅខ្ញុំកាត់ចោលទាំងអស់និយាយគ្នាទៅចុងក្រោយបើអត់មានកន្លែងណាតំបន់ណាដែលអត់មានចៅខ្ញុំកាត់ចោលទាំងអស់ថាចប់ចាប់ផ្ដើមរឿងលូសិនលូហ្នឹងបងឯងគិតមើលថ្ងៃមុនយកឡានមក5គ្រឿងស្ដារលូអត់បានទេព្រោះលូនៅពីត្រឹមសពវៀតណាមរហូតដល់សហព័ន្ធរុស្ស៊ីលូវា3ខ្សែឆ្វេងស្ដាំកដាលបានណាកដាលអាគៀនអាឆ្វេងអាស្ដាំដែលជាលូរបស់ប្រជាពលរដ្ឋយើងប្រើរាល់ថ្ងៃចាប់ពេញទាំងអស់ពីដើមទីរហូតដល់ចុងទីបន្ទោអ្នកណាលិចបាយឃើញទេលិចព្រោះពេលដែលបើកបងឯងធ្វើមិនបើគុំតែម្ចាស់ផ្ទះប្រាប់ថានេះពូយើងលូកន្លែងនេះពូយើងមីងយើងលូកន្លែងនេះបាត់ទៅរួចល្មមទៅពោះល្មមទៅបើកសុំសាធារណការមក5ថ្ងៃអីគ្រាន់តែលូមកជួលនោះអស់2ថ្ងៃបាត់អាហ្នឹងត្រូវទៀមទាតែខ្ញុំត្រូវធ្វើក្នុងចប់ពីកន្លែងបងឯងហ្នឹងខ្ញុំទៅធ្វើអាហ្នឹងនិយាយគ្នាហ្នឹងនៅទៅជ័យគ្នាខាងនោះទៀតតើនៅអាហ្នឹងទី1ទី2ខ្ញុំឆ្លើយបងស្រីមួយទៀតខ្ញុំនិយាយតែរឿងខែតើបងឯងនិយាយពីរឿងតូបយើងមើលទៅជ័យគ្នាទៀតវាប៉ះកម្រិតគ្នាប៉ុណ្ណាជួនកាលពេលខ្ញុំឲ្យបងឯងអាខែគេអត់ព្រមចេញកន្លែងយកអាទូ5សិនហ្នឹងណែគេឆ្លើយហ្នឹងបើធ្វើធ្វើស្អាតទាំងអស់គ្នាបើធ្វើអត់ស្អាតកុំធ្វើមិនចឹងបងឯងសួរខ្ញុំបើធ្វើធ្វើស្អាតបើធ្វើស្អាតកុំធ្វើណោះគេគេឯងវាខ្ញុំធ្វើស្អាតទាំងអស់គ្នាណាក៏ចុះអាខែ3 5ទៅណាបងឯងនិយាយខ្ញុំអាណិតចៅសកាត់ខ្ញុំផង តែលើទៅទៅលក់លើមកពេលអត់លក់លើទៅ បាទអូបានចឹងមែនអង្គុយខ្វែងគុំ អត់ទេលើកលើទៅគាត់ថាលើកទាំងអស់គ្នាអាធ្វើទាំងអស់គ្នាលើកឲ្យលើក ទៅចូលអាទូនឹងធ្វើម៉េចដាក់កង់ បងពងធំធំមកពីនេះតស្ទូចបង ចូលបាយដល់កន្លែងផ្សេងតាមកើតបងខ្ញុំចង់ បាន ឥឡូវបាយលឺទាំងអស់គ្នាដល់អាហ្នឹងដំណោះស្រាយចេញមកណាអាហ្នឹងបញ្ហាប៉ះគ្នា អឺប្រជាពលរដ្ឋមួយចំនួនជួលផ្ទះជិត1000ដុល្លារលោកពុកផ្ទះកាក់បាទលោកលោកពុកផ្ទះឲ្យកាត់ឲ្យដកហើយក៏លោកតាមខ្នល់លមកបីខ្នល់លោកបានឥឡូវអ្នកអ្នកអ្នកនេះសួរថាមានអារម្មណ៍ថាម៉េច បងខោកុំអាមិនបាច់តែមានអារម្មណ៍អាខ្ញុំអារម្មណ៍ខ្ញុំជាងថ្ងៃទៀតអាភាសាហ្នឹងគូខ្ញុំបកចុងក្រោយទេអាហ្នឹងហើយតែខ្ញុំចង់និយាយថាកាត់មួយបងស្រីតិចឆ្លើយមួយបងឯងឲ្យបកកែសួរអាហ្នឹងហើយតែខ្ញុំទៀមទាយកពេលវេលាអាពេលវេលាត្រូវលក់ដូរយកមកណាកុំឲ្យលមកមកណាក៏ពេញមកណាក៏ពេញអត់យកចឹងទេបើយកពេញឲ្យបងឯងលក់24ម៉ោងលើ24ម៉ោងទួបរោគេលក់ពីម៉ោង3 3កន្លះនៅអែបជាមួយនឹងបន្លែអែបនឹងបន្លែគេយកមក3ទៅមក3កន្លះ4ចិត្តម៉ោងហូបចាក់ចេញគាត់លក់នៅម៉ោងហ្នឹងលមកពួកគេទៅចឹងដែរ លមកគេយកទៅពេលដែលយើងទម្លាប់យូរយូរទៅអាលមកនឹងវាលេចជាប់ហើយចាំដល់ម៉ោងហ្នឹងបានគេចេញមកវាយស្មានតែខ្ញុំសុកចិត្តឯងពេលបងស្រីទាំងអស់គ្នាព្រមគ្នាទៅលមកនឹងពេញយកហ៎វាយស្មានតែខ្ញុំសុកចិត្តឯងបងឯងនឹងសុកចិត្តឯងបងឯងនឹងបកកែមើលខ្ញុំជាងគេដាក់មកខមមិនមួយមួយទៅបានថាអើអាមួយទៅបានថាដល់លេផោផោជួយគេធ្វើមែនតាមែនទេអានេះខ្ញុំឆ្លើយចំនួនទី2ខ្ញុំឆ្លើយបងប្រុសក្នុង2យ៉ាប់ពីកន្លែងនោះទៅធ្វើយ៉ាងម៉េចឲ្យទុកផ្លូវខ្ញុំដែរ2ម៉ែត្រ ធ្វើទៅចេញផ្លូវចៅខ្ញុំដែរបើអត់មានចៅខ្ញុំកាត់ចោលទាំងអស់និយាយគ្នាទៅចុងក្រោយបើអត់មានកន្លែងណាតំបន់ណាដែលអត់មានចៅខ្ញុំកាត់ចោលទាំងអស់ថាចប់ខ្ញុំជួបមុខអាដាមគួងស៊ីជួបមុខឲ្យចៅសកាត់ខ្ញុំមានអីទេមានតែម្រាមដៃ10សូមថ្លែងអរគុណអ្នកមីងកពូបងបងទាំងអស់ដែលមានវត្តមានទីនេះឲ្យជូនពរនិងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8គ្លៀងគ្លៀឡើយពរជ័យមួយទៀតកុំឲ្យឈឺ កុំឲ្យឈឺអីយកលុយទៅបាយទៅបាយទៅឲ្យពេទ្យកុំឲ្យអីទាំងអស់គ្នាណាណាហើយឲ្យមានសុភមង្គលរកស៊ីជាមានបានកុំឲ្យស្អីស្អីឲ្យពោតែអញ្ជ័យគឺភូមិព្រៃទាចាក់ជ្រុកនេះរកស៊ីកាន់តែលឿនហើយកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ណាអូនណាបាទសាធុអ៊ំអរគុណ។